បានចូលរួមក្នុងកម្មវិធីផ្លាស់ប្តូរយុវជនធំមួយរបស់ប្រទេសជប៉ុនក្រុមកិច្ចសហប្រតិបត្តិការជប៉ុនអាស៊ានសហការជាមួយនឹងក្រសួងព័ត៌មានកម្ពុជាយុវជនកម្ពុជាចំនួន80នាក់និងអ្នកដឹកនាំចំនួន8នាក់ទៀតត្រូវបានជ្រើសរើសឲ្យទៅធ្វើទស្សនកិច្ចសិក្សានិងចែករំលែកបទពិសោធន៍នៅប្រទេសជប៉ុនក្រុមកម្មវិធី តាំងពីឆ្នាំ2007មកកម្មវិធីនេះបានបង្កើតកម្មវិធីផ្លាស់ប្តូរយុវជនជាច្រើនក្នុងគោលបំណងលើកកម្ពស់ទំនាក់ទំនងល្អរវាងគ្នានិងគ្នាដែលជារៀងរាល់ឆ្នាំកម្មវិធីនេះបានអញ្ជើញយុវជនប្រមាណ600,000នាក់ពីក្រៅប្រទេសឲ្យទៅកាន់ប្រទេសជប៉ុនដើម្បីលើកកម្ពស់ការយល់ដឹងពីគ្នាទៅវិញទៅមកនិងបង្កើតចំណងមិត្តភាពជាមួយយុវជននិងប្រជាជនជប៉ុន ដែលឡែកនៅក្នុងឆ្នាំ2015នេះយុវជនកម្ពុជាចំនួន80នាក់ដែលមានអាយុពី15ទៅ30ឆ្នាំត្រូវបានជ្រើសរើសមកពីបណ្ដាសាកលវិទ្យាល័យនានាទូទាំងប្រទេសឲ្យទៅចូលរួមក្នុងកម្មវិធីនេះក្នុងចំណោមយុវជនដែលដាក់ពាក្យទាំងអស់ចំនួនជាង2000នាក់ សម្រាប់ឆ្នាំ2015នេះកម្មវិធីGen Z 2.0គឺផ្ដោតលើប្រធានបទប្រព័ន្ធផ្សព្វផ្សាយ Mass Media ក៏បំណងនៃកម្មវិធីនេះគឺចង់ពង្រឹងកិច្ចសហប្រតិបត្តិការរវាងយុវជនកម្ពុជាក៏ដូចជាយុវជនអាស៊ាននិងជប៉ុនតាមរយៈការចែករំលែកបទពិសោធន៍សិក្សាពីទំនៀមទម្លាប់ផ្សព្វផ្សាយវប្បធម៌បច្ចេកវិទ្យាជាដើមសម្រាប់កម្ពុជាប្រទេសកម្ពុជាគណៈកម្មាធិការជ្រើសរើសបេក្ខជនឲ្យទៅចូលរួមកម្មវិធីឆ្នាំនេះគឺមានការចូលរួមពី3ស្ថាប័នគឺ ទី1តំណាងមកពីក្រសួងព័ត៌មានទី2គឺតំណាងមកពីក្លឹបអ្នកកាសែតនិងទី3គឺតំណាងមកពីសកលវិទ្យាល័យភូមិន្ទភ្នំពេញដែលប៉ាតំណងប្រព័ន្ធផ្សព្វផ្សាយនិងសារគមនាគមន៍